សាទរ Ganzberg រសជាតិលំដាប់ពិភពលោកឈ្នះមេដាយមាសកម្រិតពិភពលោកឆ្នាំ2026ពី Monde Selection នាំមកជូនមហាព្រឹត្តិការណ៍ដ៏រំភើបគ្មានពីរ4ឆ្នាំមានតែម្ដង Ganzberg អេក្រង់ជាទេសនាការផ្សាយបន្តផ្ទាល់ពីរង្វាន់បាល់ទាត់ពិភពលោក World Cup 2026ក្នុងវគ្គផ្ដាច់ព្រាត់ដ៏រំជើបរំជួលណាត់ពួកម៉ាល្អបងប្អូនល្អមិត្តភក្តិល្អមកក្រេបជាមួយស្រាបៀរ Ganzberg រសជាតិលំដាប់ពិភពលោកទេសនាការផ្សាយបន្តផ្ទាល់បាល់ទាត់ពិភពលោកជុំគ្នាដោយសេរីតើកម្ពុជាក្រុមបាល់ទាត់នៃប្រទេសណាអាចលើកពានមហាកិត្តិយសចារឈ្មោះក្នុងប្រវត្តិសាស្ត្របាល់ទាត់ពិភពលោកក្នុងឆ្នាំ2026នេះត្រៀមខ្លួនមកកាន់ Ganzberg អេក្រង់យក្សលំដាប់ពិភពលោកដែលមានទាំងការប្រគំតន្ត្រីដ៏អស្ចារ្យបណ្ដុំដោយកម្ពុជា idol ក្នុងដួងចិត្តលោកអ្នកវិចសោភាយូរីហ៊ិនរតនៈលិនតិចមេងផលសុភីទីគង់ចម្រើននាងដាវីនការវិភាគបាល់ដោយអ្នកជំនាញក្នុងវិស័យបាល់ទាត់មុនការប្រកួតផ្ដាច់ព្រាត់ឈានចូលមកដល់ហើយទស្សនាការផ្សាយផ្ទាល់បាល់ទាត់ FIFA World Cup អេក្រង់យក្សលំដាប់ពិភពលោកជាមួយស្រាបៀរ Ganzberg រសជាតិលំដាប់ពិភពលោកច្បាស់ត្រជាក់ភ្នែករួមទាំងមានពិធីករអត្ថាធិប្បាយដោយផ្ទាល់ស្រែកហូរដោយផ្ទាល់ជប់លៀងជាមួយ Ganzberg អបអរក្រុមដែលខ្លាយជាជើងឯកទាំងអស់គ្នាជួបគ្នានៅថ្ងៃអាទិត្យទី19ខែកក្កដាឆ្នាំ2026នេះចាប់ពីម៉ោង8យប់តទៅរហូតដល់ទៀបភ្លឺថ្ងៃច័ន្ទទី20ខែកក្កដាឆ្នាំ2026នៅមុខសានហោស្រពកោះពេជ្ររាជធានីភ្នំពេញទូរទស្សន៍រស្មីហងមាស HD TV និង page ផ្លូវការ Beer Ganzberg ផ្សាយផ្ទាល់ចាប់ពីម៉ោង8យប់តទៅ Ganzberg អេក្រង់យានាំមកជូនដោយ